ព្រះមានព្រះភិក្ខុបានត្រាស់យ៉ាងនេះមនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងកាយ3ចំណែកបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងវាចា4ចំណែកបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងចិត្ត3ចំណែកមនាលកហបតីទាំងឡាយចុះបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌មិនប្រព្រឹត្តស្មើខាងកាយ3ចំណែកតើដូចម្ដេចមនាលកហបតីទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកសម្លាប់សត្វប្រព្រឹត្តអាក្រក់មានដៃប្រឡាក់ឈាមជាអ្នកស្និទ្ធចិត្តក្នុងការសម្លាប់សត្វឥតមានសេចក្តីអៀនខ្មាស់ឥតមានមេត្តាប្រាប្រណីចំពោះពួកសត្វដែលមានជីវិតទាំងអស់ជាអ្នកកាន់យកទ្រព្យដែលគេមិនបានឲ្យជាអ្នកកាន់យកទ្រព្យដែលជាគ្រឿងប្រើប្រាស់របស់ជនដទៃដែលគេមិនបានឲ្យជាចំណែកនៃថយចិត្តជាអ្នកប្រព្រឹត្តខុសក្នុងកាមទាំងឡាយពួកស្រីណាដែលមេត្តាគ្រប់គ្រងរក្សាជាអ្នកដល់នៅការប្រព្រឹត្តស្មើចំពោះស្រីដែលមានសភាពយ៉ាងនោះមនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងកាយ3ចំណែកយ៉ាងនេះឯងមនាលកហបតីទាំងឡាយចុះបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងវាចា4ចំណែកតើដូចម្ដេចមនាលកហបតីទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកនិយាយពាក្យកុហកនិយាយកុហកទាំងដឹងខ្លួនជាអ្នកមានសម្ដីញុះញង់គឺឮដំណឹងអំពីទីនេះទៅប្រាប់ក្នុងទីឯណោះជាអ្នកនិយាយពាក្យដែលធ្វើឲ្យគេបែកបាក់ជាពួកជាអ្នកមានសម្ដីអាក្រក់វាចាណាដែលកន្ទួលចិត្តទាំងរបឹងរឹងរូសជាអ្នកនិយាយពាក្យមានសភាពដូច្នោះជាអ្នកមានសម្ដីឥតប្រយោជន៍និយាយពាក្យក្នុងការមិនគួរនិយាយពាក្យមិនពិតនិយាយពាក្យឥតមានកំណត់មិនប្រកបដោយប្រយោជន៍មនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងវាចា4ចំណែកយ៉ាងនេះឯងមនាលកហបតីទាំងឡាយចុះបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌មិនប្រព្រឹត្តស្មើខាងចិត្ត3ចំណែកតើដូចម្ដេចមនាលកហបតីទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកមានចិត្តសម្លឹងរំពៃដោយការបង្អោនចិត្តទៅថាវត្ថុនោះក៏បីបានមកជារបស់អញបុគ្គលមានចិត្តជាបាតជាអ្នកមានសេចក្តីត្រេះរេដោយចិត្តដែលទោសប្រទូសហើយថាសត្វទាំងនេះចូលវិនាសទៅឬដែលមិនវិនាសគុំមានឡើយបុគ្គលជាមិច្ឆាទិដ្ឋិមានសេចក្តីឃើញវិបរិតថាទានដែលបុគ្គលឲ្យមិនមានផលបូជាធំមិនមានផលបូជាតូចមិនមានផលប្រកាសឲ្យជាច្បាស់មនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តមិនត្រូវគន្លងធម៌ប្រព្រឹត្តមិនស្មើខាងចិត្ត3ចំណែកយ៉ាងនេះឯងមនាលកហបតីទាំងឡាយព្រោះហេតុតែការប្រព្រឹត្តមិនស្មើគឺប្រព្រឹត្តមិនត្រូវគន្លងធម៌បានជាពួកសត្វខ្លះក្នុងលោកនេះលូកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅកើតក្នុងកំណើតទេរិឆានប្រែតវិស័យអសូរកាយនិងនរកយ៉ាងនេះមនាលកហបតីទាំងឡាយចំណែកខាងបុគ្គលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងកាយ3ចំណែកបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងវាចា4ចំណែកបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងចិត្ត3ចំណែកដូចគ្នាដែរមនាលកហបតីទាំងឡាយចុះបុគ្គលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងកាយ3ចំណែកតើដូចម្ដេចមនាលកហបតីទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះលះបង់បាណាតិបាតវាស្រឡះចាបាណាតិបាតមានឯកញ្ញាដាក់ចោលហើយមានគ្រឿងសត្រាដាក់ចោលហើយជាអ្នកអនុគ្រោះដោយប្រយោជន៍ចំពោះសត្វដែលមានជីវិតទាំងអស់លះបង់អត្តនេទានវាស្រឡះចាអត្តនេទានមិនបានកាន់យកទ្រព្យដែលជាគ្រឿងប្រើប្រាស់របស់ជនឯទៀតដែលគេមិនបានឲ្យជាចំណែកនៃថយចិត្តលះបង់កាមេសុមិច្ឆាចារៈជាអ្នកមិនដល់នៅការប្រព្រឹត្តចំពោះពួកស្រីដែលមានសភាពយ៉ាងនោះមនាលកហបតីទាំងឡាយបុគ្គលដែលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងកាយ3ចំណែកយ៉ាងនេះឯងមនាលកហបតីទាំងឡាយចុះបុគ្គលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងវាចា4ចំណែកតើដូចម្ដេចមនាលកហបតីទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះលះបង់មុសាវាទវាស្រឡះចាមុសាវាទទោះស្ថិតនៅក្នុងរោងប្រជុំក្តីមិននិយាយកុហកទាំងដឹងខ្លួនលះបង់ពាក្យញុះញង់
វាស្រឡះចាក់ពាក្យញុះញង់និយាយតែពាក្យដែលធ្វើឲ្យគេព្រមព្រៀងគ្នាលះបង់ពាក្យអាក្រក់និយាយតែពាក្យមានសភាពដូច្នោះលះបង់ពាក្យរយរេឥតប្រយោជន៍ប្រកបដោយគ្រឿងអាងពាក្យមានកំណត់ពាក្យប្រកបដោយប្រយោជន៍ដោយកាលគួរមនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងវិចារ4ចំណែកយ៉ាងនេះឯងមនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងចិត្ត3ចំណែកតើដូចម្ដេចមនាលកហបតីទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកមិនរំពៃចង់បានទ្រព្យគេមិនសម្លឹងចង់បានទ្រព្យរបស់ដែលជាគ្រឿងប្រើប្រាស់របស់គេដោយគិតថាធ្វើដូចម្ដេចណោះទ្រព្យរបស់អ្នកដតីនោះក៏បីបានមកជារបស់អញដូច្នេះជាអ្នកមានចិត្តមិនព្យាបាទមានសេចក្តីត្រេះរិះដោយចិត្តដែលទោសមិនប្រទូសហើយថាសូមឲ្យសត្វទាំងនេះក៏មានពៀកុំបៀតបៀនគ្នាក៏មានទុកចូលរក្សាខ្លួនប្រាណឲ្យបានសេចក្តីសុខចុះជាអ្នកសមាទិដ្ឋិមានសេចក្តីយល់មិនវិបរិតថាទានដែលបុគ្គលឲ្យហើយមានផលបូជាធំក៏មានផលធ្វើឲ្យជាច្បាស់ដោយប្រាជ្ញាដល់ប្រពៃដោយខ្លួនឯងមនាលកហបតីទាំងឡាយបុគ្គលប្រព្រឹត្តធម៌ប្រព្រឹត្តស្មើខាងចិត្ត3ចំណែកយ៉ាងនេះឯងមនាលកហបតីទាំងឡាយព្រោះសេចក្តីប្រព្រឹត្តស្មើគឺប្រព្រឹត្តធម៌ជាហេតុយ៉ាងនេះឯងបានជាពួកសត្វខ្លះក្នុងលោកនេះដល់បែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅកើតក្នុងសុគតិសួគ៌ទេវលោកយ៉ាងនេះមនាលកហបតីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើប្រសិនបើប្រាថ្នាថាអោណោលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅសូមឲ្យអាត្មាឯងបានតែកើតជាមួយនឹងពួកខត្តយៈមហាសាលដូច្នេះហេតុនោះឯងរមែងមានបុគ្គលនោះលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅមុខជានឹងបានទៅកើតជាមួយនឹងពួកខត្តយៈមហាសាលបានមែនដំណើរនោះតើប្រហេតុអ្វីព្រោះហេតុបុគ្គលនោះជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយចិត្តមនាលកហបតីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើបើប្រសិនជាប្រាថ្នាថាអោណោលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅសូមឲ្យអាត្មាឯងបានទៅកើតជាមួយនឹងពួកព្រាហ្មណមហាសាលពួកកហបតីមហាសាលដូច្នេះហេតុនោះឯងរមែងមានបុគ្គលនោះលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅមកជានឹងបានទៅកើតជាមួយនឹងពួកកហបតីមហាសាលមែនដំណើរនោះតើព្រោះហេតុអ្វីព្រោះតែបុគ្គលនោះឯងជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយពិតមនាលកហបតីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើបើប្រសិនជាប្រាថ្នាថាអោណោលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់សូមឲ្យអាត្មាឯងបានទៅកើតជាមួយនឹងទេវតាចន្ទចតុមហារាជការដូច្នេះហេតុនោះឯងរមែងមានត្បិតបុគ្គលនោះលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅមុខជានឹងបានទៅកើតជាមួយនឹងពួកទេវតាចន្ទចតុមហារាជការបានមែនដំណើរនោះព្រោះហេតុអ្វីព្រោះតែបុគ្គលនោះជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយពិតមនាលកហបតីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើបើប្រសិនជាប្រាថ្នាថាអោណោលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅសូមឲ្យអាត្មាឯងបានទៅកើតជាមួយនឹងពួកទេវតាចន្តាវតឹងពួកទេវតាចន្ទយាមៈពួកទេវតាចន្ទតសិទ្ធពួកទេវតាចន្ទនមានរតីពួកទេវតាចន្ទបរណមិតវសវតីពួកទេវតាដែលរាប់បញ្ចូលក្នុងព្រំដូច្នេះហេតុនោះឯងរមែងមានត្បិតបុគ្គលនោះលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅមុខជានឹងបានទៅកើតជាមួយនឹងពួកទេវតាដែលរាប់ចូលក្នុងពួកព្រំបានមែនដំណើរនោះតែប្រហេតុអ្វីប្រហេតុតែបុគ្គលនោះជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយពិតមនាលកហបតីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើបើប្រសិនជាប្រាថ្នាថាអោណោលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅសូមឲ្យអាត្មាឯងបានទៅកើតជាមួយនឹងពួកទេវតាចន្ទអាភាដូច្នេះហេតុនោះឯងរមែងមានត្បិតបុគ្គលនោះលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅមុខជានឹងបានទៅកើតជាមួយនឹងពួកទេវតាចន្ទអាភាបានមែនដំណើរនោះតើប្រហេតុអ្វីព្រោះតែបុគ្គលនោះជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយពិត
មនាលកាហបដីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើបើប្រសិនជាប្រាថ្នាថាអោណោលោកបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅសូមឲ្យអាត្មាឯងបានទៅកើតជាមួយនឹងពួកទេវតាចន្ទបរតាភៈពួកទេវតាចន្ទអបមានាភៈពួកទេវតាចន្ទអភសរៈពួកទេវតាចន្ទបរតសុភៈពួកទេវតាចន្ទអបមានាសុភៈពួកទេវតាចន្ទសុភកណហៈពួកទេវតាចន្ទវេហផលៈពួកទេវតាចន្ទអវិហៈពួកទេវតាចន្ទអតបាពួកទេវតាចន្ទសុទេសៈពួកទេវតាចន្ទសុទេសីពួកទេវតាចន្ទអកណិដ្ឋកៈពួកទេវតាជាអ្នកទៅកើតក្នុងអាកាសានញ្ញយតនភពពួកទេវតាជាអ្នកទៅកើតក្នុងវិញ្ញាណញ្ញយតនភពពួកទេវតាជាអ្នកទៅកើតក្នុងអកិញ្ចញ្ញយតនភពពួកទេវតាជាអ្នកទៅកើតក្នុងនេវសញ្ញានាសញ្ញាយតនភពដូច្នេះហេតុនោះឯងរមែងមានត្បិតបុគ្គលនោះលុះបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ទៅនឹងបានទៅកើតជាមួយនឹងពួកទេវតាចន្ទនេវសញ្ញានាសញ្ញាយតនភពបានមែនដំណើរនោះតើប្រហេតុអ្វីប្រហេតុបុគ្គលនោះជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយពិតមនាលកាហបដីទាំងឡាយបុគ្គលអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើបើប្រសិនជាប្រាថ្នាថាអោណោអាត្មាអញក៏បីធ្វើឲ្យជាច្បាស់ដោយប្រាជ្ញារបស់ខ្លួនចំពោះចេតាវិមុតនិង បញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយក្នុងបច្ចុប្បន្នហើយសម្រេចសម្រាននៅដោយអរិយាបថ4ដូចនេះហេតុនោះឯងរមែងមានត្បិតបុគ្គលនោះក៏បីធ្វើឲ្យជាច្បាស់ដោយប្រាជ្ញារបស់ខ្លួនចំពោះចេតាវិមុតនិងបញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយក្នុងបច្ចុប្បន្នហើយសម្រេចសម្រាននៅដោយអរិយាបថ4បានមែនដំណើរនោះតើប្រហេតុអ្វីព្រោះតែបុគ្គលនោះជាអ្នកប្រព្រឹត្តធម៌ប្រព្រឹត្តស្មើដោយពិតកាលបើព្រះមានព្រះភិក្ខទ្រង់ត្រាស់យ៉ាងនេះហើយពួកព្រាហ្មណ៍និងកហបតីទាំងឡាយអ្នកស្រុកវេរញ្ជាក៏ក្រាបបង្គំទូលព្រះមានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះគោតមដោយចម្រើនភាសិតដែលព្រះអង្គសម្ដែងហើយពីរោះណាស់បបិទ្ធព្រះគោតមដោយចម្រើនភាសិតដែលព្រះអង្គសម្ដែងហើយពីរោះណាស់បបិទ្ធព្រះគោតមដោយចម្រើនធម៌ដែលព្រះអង្គសម្ដែងហើយដោយអនេកបរិយាយ៉ាងនេះភ្លឺច្បាស់ណាស់ដោយបុគ្គលចាប់ផ្ងារបស់ដែលផ្កាប់ឬក៏ដូចជាគេបើកបង្ហាញរបស់ដែលកំបាំងពុំនោះដោយបុគ្គលប្រាប់ផ្លូវដល់មនុស្សវង្វេងទិសពុំនោះសោដោយជាបុគ្គលត្រូវប្រតិក្នុងទីងងឹតដោយគិតថាពួកមនុស្សមានភ្នែកភ្លឺឃើញរូបបានយ៉ាងនោះឯងពួកខ្ញុំព្រះអង្គសូមដល់នៅព្រះគោតមដោយចម្រើនផងព្រះធម៌ផងព្រះភិក្ខុសង្ឃផងជាទីរលឹកសូមព្រះគោតមចាំទុកនៅពួកខ្ញុំព្រះអង្គថាជាឧបាសកអ្នកដល់នៅសរណៈស្មើដោយជីវិតចាប់ដើមតាំងអំពីថ្ងៃនេះជាដើមទៅចាប់វេរញ្ញកសោតទី10សូមអនុមោទនាមហាវេតលសោតទី3ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់ក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីទីក្រុងសាវត្ថីគ្រានោះឯងព្រះមហាកោដ្ឋិតៈមានអាយុចេញអំពីផលសមាបត្តិក្នុងសាយន្តសម័យហើយចូលទៅរកព្រះសិរីបុត្រមានអាយុលុះចូលទៅដល់ហើយទើបនិយាយពាក្យរយៈសំណេះសំណាលទៅរកព្រះសិរីបុត្រមានអាយុលោកបញ្ចប់ពាក្យសំណេះសំណាលនិងពាក្យដែលគួររលឹកហើយសពគង់ក្នុងទីដ៏សមគួរលោកព្រះមហាកោដ្ឋិតៈមានអាយុគង់ក្នុងទីដ៏សមគួរហើយទើបសួរព្រះសិរីបុត្រមានអាយុយ៉ាងនេះថាមនាលអាវុសោគេឯងតែងនិយាយថាបុគ្គលគ្មានប្រាជ្ញាមនាលអាវុសោបុគ្គលដែលហៅថាអ្នកគ្មានប្រាជ្ញាតើដោយហេតុដូចម្ដេចព្រះសិរីបុត្រតបថាមនាលអាវុសោបុគ្គលដែលមិនចេះមិនដឹងច្បាស់នឹងឯងហៅថាជាអ្នកគ្មានប្រាជ្ញាចុះបុគ្គលនោះមិនដឹងច្បាស់នៅអ្វីមិនដឹងច្បាស់ថានេះទុក្ខមិនដឹងច្បាស់ថានេះហេតុឲ្យកើតទុក្ខមិនដឹងច្បាស់ថានេះជាគ្រឿងរំលត់ទុក្ខមិនដឹងច្បាស់ថានេះជាសេចក្តីប្រតិបត្តិដែលជាដំណើរទៅកាន់ទីរំលត់ទុក្ខមនាលអាវុសោព្រោះតែបុគ្គលនោះ
មិនចេះមិនដឹងដូចគ្នាឯងទើបហៅថាអ្នកគ្មានប្រាជ្ញាព្រះមហាកោដ្ឋិតៈមានអាយុក៏ត្រេកអរអនុមោទនាចំពោះភាសិតរបស់ព្រះសារីបុត្រមានអាយុថាមនាលអាវុសោពីរោះណាស់លោកអនុមោទនាហើយទើបសួរប្រស្នានឹងព្រះសារីបុត្រមានអាយុតទៅទៀតថាមនាលអាវុសោគេតែងនិយាយថាអ្នកមានប្រាជ្ញាអ្នកមានប្រាជ្ញាមនាលអាវុសោចុះបុគ្គលដែលហៅថាអ្នកមានប្រាជ្ញាតើដោយហេតុដូចម្ដេចខ្លះព្រះសារីបុត្រតបថាមនាលអាវុសោបុគ្គលដែលចេះដឹងច្បាស់នឹងឯងដែលហៅថាអ្នកមានប្រាជ្ញាចុះបុគ្គលនោះដឹងច្បាស់នៅអ្វីដឹងច្បាស់ថានេះទុក្ខដឹងច្បាស់ថានេះជាហេតុឲ្យកើតទុក្ខដឹងច្បាស់ថានេះជាគ្រឿងរំលត់ទុក្ខដឹងច្បាស់ថានេះជាសេចក្តីប្រតិបត្តិដែលជាដំណើរទៅកាន់ទីរំលត់ទុក្ខមនាលអាវុសោព្រោះតែបុគ្គលនោះដឹងច្បាស់ដូចនេះឯងទើបហៅថាអ្នកមានប្រាជ្ញាមនាលអាវុសោគេតែងហៅថាវិញ្ញាណមនាលអាវុសោចុះធម្មជាតិដែលគេហៅថាវិញ្ញាណតើដូចម្ដេចមនាលអាវុសោធម្មជាតិដែលស្គាល់ច្បាស់ដឹងច្បាស់នោះឯងដែលគេហៅថាវិញ្ញាណចុះវិញ្ញាណនោះស្គាល់អ្វីខ្លះស្គាល់ថាសុខខ្លះស្គាល់ថាទុក្ខខ្លះស្គាល់ថាមិនមែនសុខមិនមែនទុក្ខខ្លះមនាលអាវុសោព្រោះតែធម្មជាតិនោះស្គាល់ច្បាស់ដឹងច្បាស់ដូច្នោះឯងទើបហៅថាវិញ្ញាណមនាលអាវុសោចុះប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះតើដូចគ្នាឬផ្សេងគ្នាមួយទៀតបុគ្គលចែករំលែកធម៌ទាំងពីរនេះបញ្ញត្តិឲ្យផ្សេងគ្នាបានឬទេមនាលអាវុសោប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេទាំងបុគ្គលនឹងចែករំលែកបញ្ញត្តិធម៌ទាំងពីរនេះឲ្យផ្សេងគ្នាមិនបានទេមនាលអាវុសោប្រាជ្ញាដឹងច្បាស់នៅវត្ថុណាវិញ្ញាណក៏ដឹងច្បាស់នៅវត្ថុនោះដែរវិញ្ញាណស្គាល់ច្បាស់នៅវត្ថុណាប្រាជ្ញាក៏ដឹងច្បាស់នៅវត្ថុនោះដែរព្រោះហេតុនោះបានជាធម៌ទាំងពីរនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេទាំងបុគ្គលនឹងចែករំលែកបញ្ញត្តិធម៌ទាំងពីរនេះឲ្យផ្សេងគ្នាមិនបានឡើយមនាលអាវុសោបើប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះដូចគ្នាមិនមែនផ្សេងគ្នាទេចុះសេចក្តីប្លែកគ្នាត្រង់ណាមនាលអាវុសោប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេតែប្រាជ្ញាបុគ្គលគួរចម្រើនវិញ្ញាណបុគ្គលគួរកំណត់ដឹងនេះជាសេចក្តីប្លែកគ្នានៃធម៌ទាំងពីរនោះមនាលអាវុសោគេតែងហៅថាវេទនាមនាលអាវុសោគេហៅថាវេទនាដោយហេតុដូចម្ដេចមនាលអាវុសោធម្មជាតិទទួលដឹងនៅអារម្មណ៍នឹងឯងដែលគេហៅថាវេទនានោះដឹងអ្វីខ្លះដឹងសុខខ្លះដឹងទុក្ខខ្លះដឹងមិនមែនទុក្ខមិនមែនសុខខ្លះមនាលអាវុសោព្រោះតែធម្មជាតិនោះទទួលដឹងអារម្មណ៍ដូច្នោះឯងទើបហៅថាវេទនាមនាលអាវុសោគេតែងហៅថាសញ្ញាមនាលអាវុសោដែលគេហៅថាសញ្ញាដោយហេតុដូចម្ដេចមនាលអាវុសោព្រោះតែធម្មជាតិនោះគាត់សម្គាល់ចំណាំទើបហៅថាសញ្ញាទើបគេហៅថាសញ្ញានោះតែងសម្គាល់អ្វីសញ្ញានោះតែងសម្គាល់ពណ៌ខៀវខ្លះសម្គាល់ពណ៌លឿងខ្លះសម្គាល់ពណ៌ក្រហមខ្លះសម្គាល់ពណ៌សខ្លះមនាលអាវុសោព្រោះតែធម្មជាតិនោះគាត់សម្គាល់នឹងឯងទើបហៅថាសញ្ញាមនាលអាវុសោវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះជាធម៌ច្រឡំគ្នាឬមិនច្រឡំគ្នាទេមួយទៀតបុគ្គលនឹងចែករំលែកធម៌ទាំងនេះហើយបញ្ញត្តិកុំឲ្យច្រឡំគ្នាបានឬទេមនាលអាវុសោវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះច្រឡំគ្នាមិនផ្សេងគ្នាទេហើយបុគ្គលចែករំលែកធម៌ទាំងនេះបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេមនាលអាវុសោវេទនាទទួលអារម្មណ៍ណាសញ្ញាក៏សម្គាល់អារម្មណ៍នោះដែរបញ្ញាសម្គាល់នៅអារម្មណ៍វិញ្ញាណក៏ដឹងច្បាស់នៅអារម្មណ៍នោះដែរព្រោះហេតុនោះធម៌ទាំងនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេបុគ្គលនឹងចែករំលែកធម៌ទាំងនេះហើយបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេមនាលអាវុសោធ
ធម្មជាតិអ្វីដែលគេក៏បីដឹងដោយមនោវិញ្ញាណដ៏បរិសុទ្ធប្រាសចាកឥន្ទ្រីទាំង5ប្រការមនាលអវសោអាកាសានិងចយតនឈានដែលបរិកម្មថាអាកាសមិនមានទីបំផុតដូច្នេះក៏បីដឹងដោយមនោវិញ្ញាណដ៏បរិសុទ្ធប្រាសចាកឥន្ទ្រីទាំង5ប្រការវិញ្ញាណនិងចយតនឈានដែលបរិកម្មថាវិញ្ញាណមិនមានទីបំផុតនិងអកញ្ចញ្ញយតនៈដែលបរិកម្មថាអ្វីតិចតួចមិនមានដូច្នេះក៏បីដឹងបានតាមមនោវិញ្ញាណដ៏បរិសុទ្ធប្រាសចាកឥន្ទ្រីទាំង5ប្រការមនាលអវសោធម៌ដែលគេក៏បីដឹងតើគេតែងដឹងបានដោយអ្វីមនាលអវសោធម៌ដែលគេក៏បីដឹងនោះឯងគេតែងដឹងដោយបញ្ញាចក្ខុមនាលអវសោប្រាជ្ញាមានសេចក្តីថាដូចម្ដេចខ្លះមនាលអវសោប្រាជ្ញាមានសេចក្តីថាដឹងប្រកបមានសេចក្តីថាដឹងសពមានសេចក្តីថាលះបង់មនាលអវសោបច្ច័យដែលឲ្យសមាធិកើតឡើងមានប៉ុន្មានមនាលអវសោបច្ច័យដែលឲ្យសមាធិកើតឡើងមាន2យ៉ាងមនាលអវសោបច្ច័យដែលឲ្យសមាធិកើតឡើងមាន2គឺការលន់លឺអំពីសំណាក់ជនដទៃមួយការយកចិត្តទុកដាក់ដោយឧបាយប្រាជ្ញាខ្លួនឯងមួយមនាលអវសោបច្ច័យដែលឲ្យសមាធិកើតឡើងមាន2យ៉ាងនេះឯងមនាលអវសោសមាធិដែលមានចេតវិមុតជាផលផងមានផលគឺចេតវិមុតជាអានិសង្សផងមានបញ្ញាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្សផងមានអង្គប៉ុន្មានទំនុកបំរុងមនាលអវសោសមាធិដែលមានចេតវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្សផងមានបញ្ញាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្សផងមានអង្គ5ជួយទំនុកបំរុងមនាលអវសោសមាធិក្នុងទីនេះមានសិលជួយទំនុកបំរុងមួយមានសុត្តៈជួយទំនុកបំរុងមួយមានសាកិច្ឆាជួយទំនុកបំរុងមួយមានសមថៈជួយទំនុកបំរុងមួយមានវិបស្សនាជួយទំនុកបំរុងមួយមនាលអវសោសមាធិដែលមានចេតវិមុតជាផលផងមានផលគឺចេតវិមុតជាអានិសង្សផងមានបញ្ញាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្សផងមានអង្គ5នេះឯងជួយទំនុកបំរុងមនាលអវសោភពតើមានប៉ុន្មានមនាលអវសោភពនេះមាន3គឺកាមភព1រូបភព1អរូបភព1មនាលអវសោការកើតឡើងក្នុងភពថ្មីតទៅទៀតព្រោះហេតុដូចម្ដេចមនាលអវសោព្រោះសេចក្តីត្រេកអរក្នុងភពនោះរបស់ពួកសត្វដែលមានអវិជ្ជាជានិវរណៈមានតណ្ហាជាសង្យោជនៈការកើតក្នុងភពថ្មីតទៅទៀតយ៉ាងនេះឯងមនាលអវសោការមិនកើតក្នុងភពថ្មីតទៅទៀតព្រោះហេតុដូចម្ដេចមនាលអវសោព្រោះប្រាសចាកអវិជ្ជាព្រោះវិជ្ជាកើតឡើងព្រោះការរលត់នៃតណ្ហាការមិនកើតក្នុងភពថ្មីតទៅទៀតយ៉ាងនេះឯងមនាលអវសោបឋមឈានដូចម្ដេចមនាលអវសោភិក្ខុក្នុងសាសនានេះជាអ្នកស្ងប់ស្ងាត់ចាកកាមទាំងឡាយស្ងប់ស្ងាត់ចាកអកុសលធម៌ទាំងឡាយចូលកាន់បឋមឈានដែលប្រកបដោយវិតកៈប្រកបដោយវិចារៈមានបិតិនិងសុខៈដែលកើតអំពីវិវេកហើយសម្រេចសម្រាននៅដោយអរិយាបថទាំង4មនាលអវសោនេះហៅថាបឋមឈានមនាលអវសោបឋមឈានមានអង្គប៉ុន្មានមនាលអវសោបឋមឈានមានអង្គ5មនាលអវសោកាលភិក្ខុក្នុងសាសនានេះចូលកាន់បឋមឈានមានអង្គ5វិតកវិចារៈបិតិសុខៈនិងចិត្តេកកតារមែងប្រព្រឹត្តទៅមនាលអវសោបឋមឈានមានអង្គ5យ៉ាងនេះឯងមនាលអវសោបឋមឈានលះអង្គប៉ុន្មានប្រកបដោយអង្គប៉ុន្មានមនាលអវសោបឋមឈានលះអង្គ5ប្រកបដោយអង្គ5មនាលអវសោភិក្ខុក្នុងសាសនានេះកាលចូលកាន់បឋមឈានជាអ្នកលះបង់កាមច្ឆន្ទៈលះបង់ព្យាបាទលះបង់ថេនមិទ្ធៈលះបង់ឧទ្ធិចៈកុកុច្ចៈលះបង់វិជកិច្ឆាចំណែកខាងវិតកៈវិចារៈបិតិសុខៈនិងចិត្តេកកតាក៏ប្រព្រឹត្តទៅមនាលអវសោបឋមឈានលះអង្គ5ប្រកបដោយអង្គ5យ៉ាងនេះឯងមនាលអវសោឥន្ទ្រីទាំង5ប្រការនេះ
មានវិស័យផ្សេងគ្នាមានអារម្មណ៍ផ្សេងគ្នាទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាមិនបានទេឥន្ទ្រីទាំង5គឺអ្វីខ្លះគឺចក្ខុន្ទ្រី1សោតន្ទ្រី1ឃានន្ទ្រី1ជីវហិន្ទ្រី1កាយន្ទ្រី1មនាលអាវុសោកាលបើឥន្ទ្រីទាំង5ប្រការនេះមានវិស័យផ្សេងគ្នាមានអារម្មណ៍ផ្សេងគ្នាមិនទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាបានទេចុះមានអ្វីជាទីពឹងមួយទៀតសភាពអ្វីទទួលវិស័យដែលកើតជាអារម្មណ៍របស់ឥន្ទ្រីទាំង5ប្រការនោះមនាលអាវុសោឥន្ទ្រី1និង5ប្រការនេះមានវិស័យផ្សេងគ្នាមានអារម្មណ៍ផ្សេងគ្នាមិនទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាបានទេឥន្ទ្រីទាំង5គឺអ្វីខ្លះគឺចក្ខុន្ទ្រី1សោតន្ទ្រី1ឃានន្ទ្រី1ជីវហិន្ទ្រី1កាយន្ទ្រី1មនាលអាវុសោកាលបើឥន្ទ្រីទាំង5ប្រការនេះឯងមានវិស័យផ្សេងគ្នាមានអារម្មណ៍ផ្សេងគ្នាមិនទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាបានទេមានចិត្តជាទីពឹងមានចិត្តទទួលវិស័យដែលកើតជាអារម្មណ៍របស់ឥន្ទ្រីទាំង5នោះមនាលអាវុសោឥន្ទ្រី5ប្រការនេះគឺចក្ខុន្ទ្រី1សោតន្ទ្រី1ឃានន្ទ្រី1ជីវហិន្ទ្រី1កាយន្ទ្រី1មនាលអាវុសោឥន្ទ្រីទាំង5នេះឯងអាស្រ័យនឹងអ្វីទើបតាំងនៅបានមនាលអាវុសោឥន្ទ្រី5នេះគឺចក្ខុន្ទ្រី1សោតន្ទ្រី1ឃានន្ទ្រី1ជីវហិន្ទ្រី1កាយន្ទ្រី1មនាលអាវុសោឥន្ទ្រីទាំង5នេះឯងអាស្រ័យនឹងអាយុទើបតាំងនៅបានមនាលអាវុសោចុះអាយុលុះតែអាស្រ័យនឹងអ្វីទើបតាំងនៅបានអាយុលុះតែអាស្រ័យចំហាយធាតុភ្លើងទើបតាំងនៅបានមនាលអាវុសោចំហាយធាតុភ្លើងអាស្រ័យនឹងអ្វីទើបតាំងនៅបានចំហាយធាតុភ្លើងលុះតែអាស្រ័យនឹងអាយុទើបតាំងនៅបានអំបញ្ញមិញនេះឯងខ្ញុំដឹងច្បាស់ភាសិតរបស់ព្រះសារីបុត្រមានអាយុយ៉ាងនេះថាអាយុលុះតែអាស្រ័យចំហាយធាតុភ្លើងទើបតាំងនៅបានឥឡូវនេះខ្ញុំដឹងច្បាស់ភាសិតរបស់ព្រះសារីបុត្រមានអាយុយ៉ាងនេះថាភ្លើងធាតុលុះតែអាស្រ័យនឹងអាយុទើបតាំងនៅបានដូច្នេះវិញមនាលអាវុសោបើដូច្នោះខ្ញុំត្រូវយល់សេចក្តីនៃភាសិតនេះដូចម្ដេចមនាលអាវុសោបើដូច្នោះខ្ញុំនឹងធ្វើសេចក្តីឧបមាប្រកេនលោកត្បិតជនជាអ្នកចេះដឹងពួកខ្លះក្នុងលោកនេះគង់យល់សេចក្តីនៃភាសិតដោយពាក្យឧបមាបានដែរមនាលអាវុសោដោយប្រទីបប្រេងកាលឆេះមានពន្លឺប្រកាសឡើងព្រោះអាស្រ័យអណ្ដាតប្រកាសឡើងព្រោះអាស្រ័យពន្លឺសេចក្តីនេះយ៉ាងណាមិញអាវុសោអាយុតាំងនៅបានក៏ព្រោះអាស្រ័យចំហាយធាតុភ្លើងចំហាយធាតុទឹកតាំងនៅបានព្រោះអាស្រ័យធាតុក៏យ៉ាងនោះដែរមនាលអាវុសោអាយុសង្ខារទាំងនោះជាវេទនីយធម៌នោះឬថាអាយុសង្ខារផ្សេងវេទនីយធម៌ផ្សេងមនាលអាវុសោមិនមែនអាយុសង្ខារទាំងនោះជាវេទនីយធម៌នោះទេមនាលអាវុសោប្រសិនបើអាយុសង្ខារទាំងនោះជាវេទនីយធម៌នោះហើយភិក្ខុដែលចូលកាន់សញ្ញាវេទយតនិរោធនេះចិញ្ចៈសមាបត្តិមកវិញមិនកើតទេគឺអាយុសង្ខារផ្សេងវេទនីយធម៌ផ្សេងហេតុនោះបានជាភិក្ខុចូលកាន់សញ្ញាវេទយតនិរោធចិញ្ចៈសមាបត្តិមកវិញបានមនាលអាវុសោធម៌ប៉ុន្មានដែលលះបង់កាយនេះក្នុងកាលណាហើយកាយនេះគេចោលរត់រាយដេកស្ដុកស្ដឹងដូចជាអង្កត់ឈើដែលគ្មានចេតនាមនាលអាវុសោធម៌3ប្រការគឺអាយុ1ចំហាយធាតុភ្លើង1វិញ្ញាណ1លះបង់កាយនេះក្នុងកាលឯណាហើយកាយនេះគេចោលរត់រាយដេកស្ដុកស្ដឹងដោយកំណត់ឈើដែលគ្មានចេតនាមនាលអាវុសោបុគ្គលដែលធ្វើការលកិរិយាខ្សែ1ភិក្ខុដែលចូលកាន់សញ្ញាវេទយតនិរោធ1បុគ្គលទាំងពីរពួកនេះមានសេចក្តីប្លែកគ្នាដូចម្ដេចមនាលអាវុសោបុគ្គលដែលធ្វើការលកិរិយាខ្សែបុគ្គលនោះកាយសង្ខារគឺខ្យល់ដង្ហើមជិញ្ជោលរលត់សូនឈឹងវិជ័យសង្ខារគឺវិតកៈនិងវិចារៈវិជ័យសង្ខារគឺវិតកៈនិងវិចារៈរលត់សូនឈឹងចិត្តសង្ខារគឺសញ្ញានិងវេទនារលត់សូនឈឹង
អាយុក៏អស់ចំហាយធាតុភ្លើងក៏រលត់សូន្យឈឹងឥន្ទ្រីក៏បែកធ្លាយឯភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធភិក្ខុនោះមានកាយសង្ខាររលត់សូន្យឈឹងវិជ័យសង្ខាររលត់សូន្យឈឹងចិត្តសង្ខាររលត់សូន្យឈឹងដែរតែអាយុមិនអស់ចំហាយភ្លើងធាតុមិនរលត់សូន្យទេឥន្ទ្រីនៅថ្លាល្អមនាលអាវុសោបុគ្គលដែលធ្វើមរណកាលខ្សែនិងភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធបុគ្គលទាំងពីរពួកនេះមានសេចក្តីផ្សេងគ្នាយ៉ាងនេះឯង